ជំរាបសួរទស្សនិកជនទាំងអស់គ្នាបន្ទាប់ពីខ្ញុំទៅកាន់ប្រាសាទប្រាំឥឡូវនេះខ្ញុំបាទធ្វើដំណើរមកដល់ប្រាសាទនាងខ្មៅវិញម្ដងបាទបាទទស្សនិកជនជាទីមេត្រីប្រាសាទនាងខ្មៅជាប្រាសាទមួយដែលនៅដើមផ្លូវចូលនៃរាជធានីឈូកកជាបន្ទាប់ពីប្រាសាទប្រាំនៅខាងស្ដាំដៃដែលសពថ្ងៃហៅថាកោះគេ ប្រាសាទនេះខ្មៅក៏សាងឡើងនៅក្នុងពាក់កណ្ដាលសតវត្សទី9ដោយព្រះបាទជ័យវរ្ម័នទី4ឧទ្ទិសដល់ព្រះមហាសាសនាតម្កល់នៅសិវលិង្គនិងយោនីនាងឧមាបែរមុខទៅទិសខាងលិចប្រាសាទនេះខ្មៅនេះក៏សាងពីថ្មបាយក្រៀមពណ៌ខ្មៅរលើបហាក់ដូចជាដុំលោហៈដូចនោះដែរប្រាសាតនេះមើលទៅពិតជាស្រស់ស្អាតតូចច្រឡឹងគួរជាទីគយគន់ខ្លាំងណាស់ ដែលមានដើមឈើតូចធំដុះអមសងខាងផងដែរនោះរឹតតែធ្វើឲ្យប្រាសាទនេះកាន់តែអច្ឆរិយៈប្រាសាទនាងខ្មៅមានរឿងនិទានដូចនឹងប្រាសាទនាងខ្មៅនៅវត្តប្រាសាទនាងខ្មៅខេត្តតាកែវផងដែរប្រាសាទនាងខ្មៅជាប្រាសាទមួយស្ថិតនៅក្នុងចំណោមប្រាសាទក្រុមប្រាសាទកោះគេដែល មានទីតាំងស្ថិតនៅក្នុងភូមិកោះគេឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីការរៀបរាប់អំពីប្រាសាទនៃខ្មែររបស់ខ្ញុំបាទនៅពេលនេះគឺមកដល់ទីបញ្ចប់ហើយបាទជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាហើយក៏ជួបគ្នានៅប្រាសាទបាក់ជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា